លេងគ្រហឹមនៃគ្រាប់ផ្លោងថៃហែកបំបែកមេឃយន្តហោះចំបាំងត្រដាងស្លាបខ្ជាក់គ្រាប់បែកបំផ្លាញធរណីនៅក្រោមសម្រែកដ៏ឃោរឃៅនេះកុមារកម្ពុជាម្នាក់បានរួញខ្លួននៅក្នុងលេណដ្ឋានដៃទាំងពីរក្រសោបទ្រូងប្រៀបដូចជាការអោបត្រកងនៅក្នុងទ្រូងរបស់ម្ដាយនេះជារូបភាពដ៏ឈឺចាប់នៃសង្គ្រាមឈ្លានពានរបស់ថៃមកលើកម្ពុជា រូបភាពនេះបង្កប់សាររយលានអត្ថន័យផ្ញើទៅកាន់ពិភពលោកថា នៅពេលដែលអាវុធដ៏ប្រល័យត្រូវបានប្រើប្រាស់ជនរងគ្រោះដំបូងគឺកុមារស្ត្រីជនចាស់ជរានិងពលរដ្ឋស៊ីវិលដែលគ្មានអាវុធនិងមានសម្លេងដែលគេមិនឮកុមាររូបនេះអាចមិនដឹងថាយន្តហោះ F16 ជាអ្វីទេរូបគេអាចមិនយល់ពីនយោបាយឬក៏យុទ្ធសាស្ត្រយោធាថាជាអ្វីឡើយអ្វីដែលកុមារនេះដឹងច្បាស់នៅពេលនោះគឺការភ័យខ្លាច ភ័យខ្លាចដោយសំឡេងឃោរឃៅនៅចំពីលើរូបកាយដ៏តូចល្អិតរបស់ខ្លួនភ័យខ្លាចថាលេណដ្ឋានរូងដីមិនអាចទប់គ្រាប់បែកនោះបានភ័យខ្លាចរូបគេគ្មានឱកាសជួបឪពុកម្ដាយទៀតអ្វីដែលកុមារចង់បាននៅពេលនោះគឺការរស់រានមានជីវិតសម្រាប់ប្រជាជនកម្ពុជា រូបភាពនេះកប់ជ្រៅនៅក្នុងក្រអៅបេះដូងរូបភាពនេះដាស់ការចងចាំនៃភ្លើងសង្គ្រាមកុមារកម្ពុជាត្រូវធំឡើងដោយការភ័យខ្លាចជំនួសឲ្យសន្តិភាព ក្រោយឆ្លងកាត់ទំព័រសង្គ្រាមដ៏ជូរចត់រាប់ទសវត្សរ៍យើងធ្លាប់សង្ឃឹមថាកូនកូនរបស់យើងនឹងមិនចាំបាច់ជួបប្រទះរឿងដ៏សោកសៅនេះម្ដងទៀតទេប៉ុន្តែពេលនេះអតីតកាលបានវិលត្រឡប់មកវិញក្រៅពីការឈឺចាប់ឥតឧបមារូបភាពដ៏អាសូរនេះរំលឹកយើងថា កម្ពុជាត្រូវតែពង្រឹងខ្លួនឈរឲ្យបានរឹងមាំដើម្បីអាចការពារប្រជាជនរបស់ខ្លួនបាន ជាពិសេសកុមារដែលជាទំពាំងស្នងជាតិ ការការពារប្រទេសជាតិគឺការពារទាំងទឹកដីនិងការពារទាំងអាយុជីវិតរូបភាពនេះក៏ជាសារមួយទៅកាន់សហគមន៍អន្តរជាតិផងដែរកម្ពុជាតូចប៉ុន្តែកម្ពុជាក៏ជារដ្ឋអធិបតេយ្យដែលមាននៅក្នុងផែនទីពិភពលោកកុមាររបស់កម្ពុជាក៏មានក្តីសុបិននិងត្រូវការអនាគតត្រចះត្រចង់សង្គ្រាមឈ្លានពានបំភ័យបំលាចបំបាក់ស្មារតីរបស់កុមារមិនគួរត្រូវបានមើលរំលងឡើយកុមារគួរទទួលបានសិទ្ធិរស់រានដោយសន្តិភាព មិនមែនដោយការពួនលាក់ខ្លួនក្នុងរូងដីមិនមែនដោយសារតែការស្ដាប់សំឡេងគ្រាប់បែកជំនួសសំឡេងសើចពួកគេគួរតែធំឡើងជាមួយសាលារៀនមិត្តភ័ក្តិនិងក្តីសង្ឃឹមមិនមែនជាមួយការភ័យខ្លាចនិងស្នាមរបួសផ្លូវចិត្តដែលអាចដក់ជាប់អស់មួយជីវិតនោះទេ ការការពារកុមារជាកាតព្វកិច្ចមនុស្សធម៌សូមបញ្ឈប់ទង្វើឈ្លានពានមកលើកម្ពុជាខ្ញុំរស់សុធាពី News Today NTTV.